សួស្តីបងប្អូនឥឡូវកាត់សក់ឲ្យចៅឥឡូវជំនាញកាត់សក់ទៀតណាអើជំនាញកាត់សក់កុំសើចហេកាន់កាមេរ៉ាកុំសើចយីវៃឡូវបងណាឃើញទេអឺឥឡូវហើយមកហាងហ្នឹងហើយចាំតិចទៀតចាំមើលព្រោះវែងអត់ណាក៏3 4 5នាទីទេឥឡូវចាំទស្សនាម្ដងទៀតចាំទស្សនាហើយហ្មងតោះ កាត់សក់យើងដាក់ហ្នឹងមានអីទៅនេះបងប្អូនអីទៅបាក់មកសក់ក្មេងៗអស់ចំណាយសក់4 5000 អត់ តែមុនជាងកាត់សក់ដែរបងប្អូនកាលឆ្នាំ2002 2002កាត់មួយបងតែឥឡូវគាត់ថាវាមិននឹងកាត់វានៅញ័រតែមុនកាត់សក់កត្រៃដៃឥឡូវកត្រៃរងទៅបាទបងប្អូនឥឡូវមើលតិចមើលស្នាដៃជាងកាត់សក់បងប្អូនឡើងមើលឡើងមើលឡើងមើលកន្លោះសក់មើលអត់ដល់អត់ឈាមទេអឺឡូវសូឡូយបងប្អូនអើម៉ែមកជុំមើលបាទណា អូនបង